បាទស <sabey> ូមជម្រាបសួរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube ហើយក៏ជម្រាបសួរដល់ផងដែរដល់បងបងបងអូនដែលកំពុងទស្សនាតាម Facebook បាទអឺបាទអឺវេលានេះខ្ញុំបាទតํานាងក្រុមហ៊ុន EBC បាទក៏អឺធ្វើការថតជាខ្សែវីដេអូក៏ដូចជា Live តាម Facebook ផងហើយថតជាខ្សែវីដេអូផងតាមប្រព័ន្ធ YouTube បាទបង្ហោះតាមប្រព័ន្ធ YouTube ប្រធានបទនៅថ្ងៃនេះលើកពីតកតងទៅនឹងជំងឺឆ្លើមណាជំងឺឆ្លើមហ្នឹងតាមពិតបាននិយាយមកសាហើយណាបន្តិចក៏រំលឹកឡើងវិញណាលើកស្អាតសាជាថ្មីឡើងវិញណាឲ្យបងបងប្អូនទាំងអស់ហ្នឹងគឺបានយល់តកតងនៅនឹងជំងឺឆ្លើមណាតើជំងឺឆ្លើមហ្នឹងវាជាជំងឺយ៉ាងម៉េចហើយជំងឺឆ្លើមនេះគួរត្រូវដោះស្រាយយ៉ាងណាហើយបើកើតហើយត្រូវធ្វើយ៉ាងណាបាទអញ្ចឹងអាចអញ្ជើញ តាមដាននេះជាពិសេសនៅក្នុង YouTube បាទក្នុង YouTube ហ្នឹងគឺថាមានការថតបង្ហោះបាទនៅប្រធានបတ်មួយមួយតែកតងជំងឺផ្សេងផ្សេងបងបងប្អូនអាចនឹងអញ្ជើញចូលមើល YouTube បាទប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន EBC បាទសុំបច្ច័កជូនសាជាថ្មីយើងមានតាម YouTube ហ្នឹងគឺ channel និយាយភាសាអង់គ្លេសហៅថា channel នៅ channel YouTube ហ្នឹង EBC ពន្លឺសុខភាពបាទ EBC ពន្លឺសុខភាព បាទ EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅពលលឺសុខភាពនេះជាភាសាខ្មែរណាអញ្ចឹងយើងវាយពាក្យ EBC អញ្ចឹងមកនៅក្នុង YouTube ហើយដកឃ្លាបន្តិចទៅពលលឺសុខភាពយើងអាចមើលឲ្យដូចយើងមើលចម្រៀងអញ្ចឹងណេះជាពិសេសចាស់ចាស់បាទអាចនិយាយចូលមើលទៅ EBC ដកឃ្លាទៅពលលឺសុខភាពហ្នឹងបាទហើយเพจហ្នឹងក៏អញ្ចឹងដូចគ្នា EBC ពលលឺសុខភាពដែរណាเพจហ្នឹង EBC ពលលឺសុខភាពដូចគ្នា បាទเพจមួយទៀតមានเพจរបស់ខ្ញុំបាទគឺปางลีហូវបាទปางลีហូវហ្នឹង P A N G ណាដកឃ្លាបន្តិចទៅ L E H O U V ណាអាហ្នឹងปางลีហូវហើយเพจមួយទៀតปางลีហូវដូចគ្នាអញ្ចឹងហើយដកឃ្លាតិច E B C ជាភាសាអង់គ្លេសណាបាទអញ្ចឹងយើងមានការផ្សព្វផ្សាយមានការបង្ហាញជូនណាឃើញថាតាម YouTube ក៏មានតាម Facebook ក៏មានហើយមានការផ្សាយតាមវិទ្យុទៀត បាទហើយលេខទូរស័ព្ទរបស់ក្រុមហ៊ុន NBC បាទសិនថាបងបងបងប្អូនទាំងអស់ដែលបានទស្សនាហើយយល់ហើយហើយមានបញ្ហាសុខភាពណាដោះស្រាយចង់ដោះស្រាយជាមួយក្រុមហ៊ុន NBC តាក់តងមកលេខទូរស័ព្ទមាន012 98 11 25ណា012 98 11 25មួយទៀត015លេខដូចគ្នាណា 01598 11 25 015981125ណាមកខ្សែទៀត088 088ហ្នឹងថែមលេខ8មួយទៀតទៅក្ទុយដូចគ្នាគឺ98 11 25 981125បាទអញ្ចឹងប្រតិបត្តិដែលលើកយកមកជំរាបជូននៅពេលនេះគឺតកតងទៅនឹងជំងឺថ្លើមណាដែលយើងហៅថា liver disease ណាជំងឺថ្លើម បាទឥឡូវយើងចូលទៅដល់ប្រធានបတ်ឥឡូវនេះនេះយើងហៅថា lividity ជំងឺថ្លើមណាយើងមើលមើលថ្លើមវាក្នុងសរីរាង្គរបស់យើងហ្នឹងថ្លើមគឺជាសរីរាង្គមួយធំបាទដែលនៅខាងស្ដាំណានៅខាងស្ដាំក្រោមឆ្អឹងជំនីខាងស្ដាំណាថ្លើមយើងនៅទីណឹងបាទថ្លើមនេះគឺវានៅក្រោមហ្នឹងណាអញ្ចឹងយើងមើលក្រោមឆ្អឹងជំនីខាងស្ដាំណារូបភាពហ្នឹងមានហើយនឹងជំងឺថ្លើមហ្នឹងបងបងប្អូនអាចនឹងយល់តកតទៅនឹងថ្លើមហ្នឹង ណ៎អញ្ចឹងយើងដឹងទីតាំងណាទីតាំងមើលរូបមកដឹងឯងចាំបាច់ពយលពីទីតាំងនៅតាមណាណាព្រោះយើងអាចយល់បានហើយបាទណ៎យើងមើលតែរូបហ្នឹងឃើញហើយបាទអឺយើងយើងត្រូវស្កល់ទួលនីតិរបស់ថ្លើមណ៎រាល់សរសៃរាងទាំងអស់នៅក្នុងរាងកាយរបស់យើងត្រូវស្កល់ទួលនីតិរបស់វាដើម្បីឈានតរោពីជំងឺពីព្រោះអាហ្នឹងកាលណាមានជំងឺទៅវាប៉ះពាល់ទួលនីតិរបស់វាហើយណ៎ទាំងពីថ្លើមក៏ដោយសួតក៏ដោយ នៅបេះដូងក៏ដោយប្រមាត់ក៏ដោយអីក៏ដោយហ្នឹងគឺគឺឲ្យតែមានជំងឺណាមួយជាពិសេសជំងឺនៃសរីរាង្គហ្នឹងវាប៉ះពាល់មុខងាររបស់សរីរាង្គហ្នឹងហើយសរីរាង្គហ្នឹងធម្មតាវាធ្វើការសម្រាប់យើងឲ្យយើងរស់ប្រចាំថ្ងៃបានមានសុខភាពប៉េះប៉េះអាហ្នឹងដោយសារតែសរីរាង្គទាំងអស់ហ្នឹងគឺថាវាដំណើរការល្អតែបើស្ិនតែសរីរាង្គទាំងអស់ហ្នឹងដំណើរការឡើងល្អអាហ្នឹងប៉ះពាល់ហើយ ហើយតែប៉ះពណ៌ហើយណាយើងទៅទទួលរងណាទទួលរងពី1ទៅ1 1ទៅ1ហើយសេរីរៀង1 1នេះវាមានការប ত্য គ្នាទៀតណាបើយើងសិក្សាទៅគឺថាវាមានការប ত্য កលាគ្នាពី1ទៅ1 1ទៅ1តែ1ឈឺហើយវាប៉ះ1ឥឡូវទីហោថាដូចថាឈឺឆ្លើមចោះឥឡូវប៉ះអីវាប៉ះពណ៌ទៅដល់ប្រមាទដែលវាវាបញ្ចេញទឹកបញ្ចេញទឹកប្រមាទហ្នឹងអត់គ្រប់ព្រោះឆ្លើមអ្នកបញ្ចេញទឹកប្រមាទគេទេ ហើយកាលណាបច្ចេកទឹកបំរាត់អត់គ្រប់ក្នុងការរំលាយអាហារក៏អត់គ្រប់ក្រាន់ដែរណែឃើញព្រោះអាការរំលាយអាហារនៅកោពវៀនតូចដោយសារទឹកបំរាត់ហ្នឹងអាហ្នឹងយើងនិយាយមកផ្នែកហ្នឹងអញ្ចឹងនៅផ្នែកផ្សេងផ្សេងទៀតនៅក្នុងការបន្សាបជាតិពុលនៅក្នុងការអឺគេហៅថាកែច្នៃសារធាតុចិញ្ចឹមដើម្បីបំលែងវាទៅជាសារធាតុចុងក្រោយអីទៀតនោះនៅរឿងច្រើនអញ្ចឹងបានថារឿងហ្នឹងតើកាលណាឈឺមួយហើយប៉ះមួយឈឺមួយហើយប៉ះមួយអញ្ចឹង អឺថ្ងៃនេះយើងយល់ពីរឿងឆ្លើមបន្តិចតើដើម្បីឲ្យបងបងបងអូនហ្នឹងបានជ្រាបណាហើយជាពិសេសអឺក្នុងន័យហ្នឹងគឺថាបើលមុំលមុំយើងដោះស្រាយចេញឬក៏យើងយល់ឲ្យការពារណាល្អការពារណារឿងការពារខ្ញុំនៅតែលើកទឹកចិត្តឲ្យការពារអីចឹងពីព្រោះអឺកាលណាឈឺហើយវាមិនស្រួលទេបន្តែការការពារគឺវាប្រសើរណាបាទ ចឹងទួលនីតិរបស់ថ្លើមណាទួលនីតិរបស់ថ្លើមគឺកំចាត់ចោលក្នុងការសម្ណល់ជាតិពុលពីអសតណាកំចាត់ចោលក្នុងការសម្ណល់ជាតិពុលពីអសតបាទយើងបានថ្លើមនឹងបើគំតបានថ្លើមនឹងវិវរណាជាអ្នកកំចាត់ចោលជាតិពុលនៅពេលដែលយើងលេបអសតធម្មតាអសតវាគីមីមិនចឹងណាអញ្ចឹងវាទៅធ្វើការនៅក្នុងរាងកាយយើងប៉ុន្តែវានៅសល់អាការសម្ណល់វានឹងណាអាការសម្ណល់ហ្នឹងឯងថ្លើមជាអ្នកបំលែងវាកុំអោយវាមានជាតិពុល ណេះជាអ្នកជាអ្នកធ្វើប្រតិកម្មបំលែងវាដើម្បីឲ្យឲ្យវាទៅជាសារធាតុមិនគ្រោះថ្នាក់វិញហ្នឹងបានថ្លើមហ្នឹងណាបាទកុំអីហ្នឹងវាពុលមិនហ្នឹងធ្ងន់ធ្ងរប៉ុណ្ណាទេអាហ្នឹងនៅតែប៉ះពាល់អញ្ចឹងប៉ុន្តែគ្រាន់តែថាវាមិនជាប៉ះពាល់ធ្ងន់តែមិនធ្ងន់ហ្នឹងក៏ដោយបើយើងសំខាន់ការប៉ះពាល់យូរយូរវាខ្លាំងដែរតែយើងចង់និយាយថាអាភាពគ្រោះថ្នាក់ណាឧទាហរណ៍បើសិនក៏មានតែថ្លើមហ្នឹងធ្វើការបំលែងវាបន្សាបវានៅធ្វើឲ្យទៅកម្រិតទាបនៅក្នុងការ អឺគេហ <try promoted out to necessary> ៅថាពពោះជាតិពុលហ្នឹងអាហ្នឹងកុំអីហ្នឹងគឺធ្ងន់ធ្ងរណាធ្ងន់ធ្ងរជាមួយអសតនិងពោអសតគីមីសតណាអសតគីមីគ្រោះធ្ងន់ខ្លាំងណាស់ណាតែប៉ះតែបានឆ្លើមយើងនេះជាអ្នកជាអ្នកធ្វើការអឺដើម្បីអឺយើងហៅថាធ្វើឲ្យវាសាបកុំអោយវាមានសកម្មធ្ងន់ធ្ងរណាណានៅក្នុងរាងកាយរបស់យើងនៅក្នុងឈាមរបស់យើងហ្នឹងអញ្ចឹងឆ្លើមមួយទីមួយគឺមិនចាត់ណាការសម្ណល់ជាតិពុលពីអសតណាអាហ្នឹងអាហ្នឹងទូរទស្សន៍ទី2 ទី1ទី2បំបែកសារធាតុបំពន់ពីអាហារសម្រាប់ប្រើប្រាស់បាទយើងហូបអាហារទៅនឹងឆ្លើមអ្នកសិកាទៀតហើយធម្មតាយើងហូបមាត់មាត់មកក្រពះណាក្រពះទៅកាន់ពូវៀនតូចពូវៀនតូចលំលាយណាហើយបានស្រូបចូលណាទៅកាន់ឈាមឈាមនាំទៅកាន់ឆ្លើមឃើញទេវាមានអាសរសៃឈាមដែលរត់ពីពូវៀនទៅកាន់ឆ្លើមនាំសារធាតុបំពន់ទៅឃើញទេ norm សារជាតិបព៌ទៅនឹងគឺថាឆ្លើមនឹងគឺផលិតអាសារជាតិបព៌នឹងមិនមែនថាពវៀនកូនកੰិនហើយស្ ياب ឲ្យយោរចៃចៃដរិចឯមិនទេណាគឺទៅសិនហើយរក្សាទុកទៀតវាមានរក្សាទុកនៅសារជាតិបព៌ណាដែលវាអឺសម្រាប់ការពៀនៅពេលដែលខ្វះខាតឆ្លើមជាអ្នកធ្វើអានឹងទូនីតិរបស់ឆ្លើមទាំងអស់ទូនីតិរបស់ឆ្លើមទាំងអស់ណាអញ្ចឹងឆ្លើមនឹងមានទូនីតិសំខាន់នឹងគឺថាបំបိုက်កੰិនសារជាតិបព៌នឹងសម្រាប់ទុកប្រើប្រាស់ អានាប្រៅប្រាស់ប្រៅអាណាទុកទុកណាទុកពេលណាដែលយើងអត់មានសារធាតុញ៉ាំហ្នឹងគឺតែឆ្លើមអ្នកបច្ចេញឃើញណាបាទនេះនេះជាជាទូនាទីរបស់ឆ្លើមណាអញ្ចឹងហើយអាហារដែលយើងទទួលទានចូលទៅហ្នឹងមិនមែនដរិចចេញពីពវិញ្ញោទៅកាន់ញ៉ាំកោសិកាហ្មងឯងវាត្រូវបំបែកបន្តទៀតហើយបានវាបជូនបន្តណាអញ្ចឹងអាហ្នឹងជាទូនាទីរបស់ឆ្លើមឆ្លើមហ្មងដូចជារោងចក្រមួយអ៊ីចឹងបាទជួយរៀបកាយប្រឆាំងការរលាកដោយកំចាត់បាក់តេរីចេញពីឈាមបាទជួយរៀបកាយប្រឆាំងការរលាក នេះណែបានថ្លើមហ្នឹងជាអ្នកជួយរាងកាយដើម្បីដើម្បីកុំឲ្យមានការរលាកពីផ្សេងផ្សេងដោយកម្ចាត់ពពុះបាក់តេរីអាក្រក់ណែដែលចូលមកប្រុងបកកការរលាកហ្នឹងបានថ្លើមជាអ្នកធ្វើការឃើញណែនេះទួលនីតិរបស់ថ្លើមមកច្រើនណាស់តាមពុតទួលនីតិរបស់ថ្លើមត្រូវថ្លើមច្រើនយកមែនទេបាទរាប់រាប់រុយរាប់ពាន់ទួលនីតិណែប៉ះតែយើងនិយាយខ្លះខ្លះណាសំខាន់ខាន់យកមកជំរាបជូនដល់បាទមួយទៀតគឺផលិតណែសារជាតិដែលជួយកុំឲ្យឈាមហូរបាទថ្លើមហ្នឹងយ៉ាងដែរណា បាទជួយផលិតសារធាតុជួយកម្អុឈាមហូរធម្មតាធម្មតាកាលណាយើងមុតស្នាមអីចឹងបើអត់មានសារធាតុដែលជួយទប់ស្កាត់ទេអាហ្នឹងអាចហូរឈាមហ្នឹងណាអាចហូរហូររហូតដល់អស់ពីខ្លួនក៏មានដែរណាល្មមមុំហ្នឹងគឺមុតទៅអស់ហើយប៉ុន្តែដោយសារបានបានឆ្លើមវិញវាអ្នកធ្វើការណាអញ្ចឹងមែនតួនាទីរបស់ឆ្លើមនេះគឺសំខាន់យោមែនទែនបាទសំខាន់ណាស់ណាតែកាលណាអឺខូចឆ្លើមហ្នឹងទៅណាអត់មាននៅទេណា បាទហ្នឹងអាហ្នឹងចំណុចមួយទៀតណាទូរនីតិមួយទៀតមួយទៀតគឺរក្សាទុកសារជាតិបំពេញដែលមានវីតាមីនប្រូតេអ៊ីននិងជាតិស្ករសម្រាប់ប្រើប្រាស់បាទឆ្លៅហ្នឹងរក្សាទុកនៅសារជាតិបំពេញសម្រាប់ប្រើប្រាស់ណានៅពេលណាដែលយើងអត់មានអាហារឧទាហរណ៍ថាឥឡូវយើងថ្ងៃហ្នឹងអត់ហូបបាក់អញ្ចឹងអត់ហូបអាហារមានន័យថាម៉េចមានន័យថាអឺរាងកាយរបស់យើងនេះវាអត់កោសកាទាំងមូលហ៎ ប៉ុន្តែយើងនៅទៅរសបានហើយមូលហេតុដែលយើងរសបានដោយសារអីបានបានហាពីណាមកបានពីថ្លើមនឹងវារះសាទុកអញ្ចឹងពេលណាដែលអត់មានអាហារទៅវាបញ្ចេញអារបស់រះសាទុកនឹងវាឲ្យកោសកានឹងហ្នឹងគេណាវាបញ្ចេញទៅអញ្ចឹងហើយទូនីតិរបស់ថ្លើមមានទូនីតិរះសាទុកនៅសារជាតិបំពន់ដែលមានវីតាមីនប្រូតេអ៊ីនណាជាពិសេសជាតិស្ករណាជាតិស្ករដែលយើងហូបបាយទៅហ្នឹងអញ្ចឹងវាបញ្ចេញចោលស្ករនឹងបញ្ចេញទៅប្រៅប្រាស់ប៉ុន្តែអាណាដែលលើសនឹងវាទុក ន %uh, ឹងតុកសម្រាប់ពេលក្រោយណាមួយដែលអត់មានពេលអត់មានអាហារចូលទៅឬអត់មានជាតិស្ករចូលទៅវាចាប់ដើមបញ្ចេញហើយទៅចាប់ដើមបញ្ចេញស្ករហ្នឹងយកទៅប្រះប្រះទៅណាអ៊ីចឹងណាអានេះចាំបញ្ជាក់ជូនឲ្យបងបងប្អូនជ្រាបអ៊ីចឹងណាបាទអញ្ចឹងអានឹងរកសារទុកសារជាតិប៉ុនមានវីតាមីនប្រូតេអ៊ីននិងជាតិស្ករសម្រាប់ប្រះប្រះបាទមួយទៀតផលិតទឹកប្រម៉ាត់ដើម្បីរំលាយខ្លាញ់និងស្រោបយកវីតាមីន A D E K អ្នកអាវីតាមីនកហ្នឹងអាហ្នឹងជួយជួយកុំឲ្យឈាមហូរអាវីតាមីនកហ្នឹងណាអញ្ចឹងយើងយើងមើលអាទូរនីតិរបស់ថ្លើមហាក់ឃើញណាផលិតទឹកប្រម៉ាត់ដើម្បីរំលាយខ្លាញ់ឃើញណាផលិតទឹកប្រម៉ាត់ដើម្បីរំលាយខ្លាញ់ថ្លើមលក្ខបញ្ជាក់បញ្ជាក់ដើម្បីទឹកប្រម៉ាត់ហ្នឹងឃើញណាផលិតទឹកប្រម៉ាត់ហ្នឹងអាទឹកប្រម៉ាត់ហ្នឹងមកពីណាវាមកពីកោសិកាឈាមកំហងងាប់ណោះ អាចកោសកាឈៀមកំហំដែលដល់ថ្ងៃវិ êng ងប់ឆ្លើមចាប់ដល់18កោសកាឈៀមកំហំហ្នឹងហើយខ្លៃទៅជាទឹកបំមាត់សម្រាប់បញ្ជូនមកថងបំមាត់ណានៅពេលណាដែលមានអាហារចូលទៅបំមាត់ប្រឡែងទឹកបំមាត់ហ្នឹងទៅរំលាយណាទៅរំលាយអាអាសារជាតិបំព៌នោះជាពិសេសរំលាយខ្លាញ់នៅខ្លាញ់ហ្នឹងព្រោះធម្មតាយើងហូបទៅមានខ្លាញ់ហ្នឹងអញ្ចឹងហើយអញ្ចឹងអាខ្លាញ់ហ្នឹងវាត្រូវរំលាយហើយអ្នកដែលរំលាយខ្លាញ់ហ្នឹងគឺអ្នកណាគឺទឹកបំមាត់ហ្នឹងឯងហើយអ្នកណាបញ្ជាក់គឺឆ្លើមហ្នឹងឯងគេ វាតតគ្នាអញ្ចឹងណាតតគ្នាអញ្ចឹងណាអញ្ចឹងហើយបានតែខូចឆ្លើមចប់វាមានអីដំណើរការទៀតមិនថារឿងឆ្លើមមិនក្នុងរឿងការយើងទៅមូលគឺចង់និយាយថាវាដំណើរការទៅទៅធម៌វិជាតិរបស់វាអញ្ចឹងហើយយើងនេះគ្រាន់តែរៀនដើម្បីដឹងខ្លះណាដើម្បីឡើងខ្លះណាបាទអញ្ចឹងផលិតទឹកបំទឹកដើម្បីរំលាយខ្លាញ់និងស្រូបយកវីតាមីនណារំលាយខ្លាញ់ស្រូបយកវីតាមីនមាន A មាន D មាន E មាន K ណែមាន A មាន D មាន E មាន K អញ្ចឹងអាវីតាមីន K ហ្នឹងឯងយើងនិយាយខាងដើមថាជួយកុំឲ្យឈាមហូរណោះឲ្យវាឲ្យវាស្មើកុំឲ្យរាវពេកកុំឲ្យខាប់ពេកអាវីតាមីន K ហ្នឹងវាមានទូរនិតិអញ្ចឹងបាទថ្ងៃថ្លើមអ្នកស្រូបយកហ្នឹងទៅនៅក្នុងអាហារយើងមាននៅខ្លាច់តែអត់មាននៅក្នុងអាហារទេតើអត់មាននៅក្នុងអាហារអត់មានអីស្រូបទេបាទអញ្ចឹងហើយបានរឿងអាហារនេះវាត្រូវការគ្រប់គ្រាន់ណាស់ហើយដើម្បីគ្រប់គ្រាន់វាគ្មានអីក្រៅពីយើងត្រូវបំពេញបន្ថែមហ្មេបើយើងពឹងទៅលើអាហាររបស់យើង ណ៎អឲ្យវាគ្រប់ហ្មងងាយទេងាយទេណាទៅធ្វើមិនបានគ្រប់គ្រាន់នូវសារជាតិវីតាមីនប្រូតេអ៊ីនដែរมันងាយទេក្ន <tip <tip evet <tip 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 ុងអាហារហ្នឹងបាទអញ្ចឹងហើយបានថារឿងមនុស្សគ្រប់គ្នានេះត្រូវយល់ណាដែលខ្លះទៅទាំងខ្ញុំហូបគ្រប់ហើយរាល់ថ្ងៃមិនមែនទេខុសឆ្លាស់ហើយណាជួយគាត់គ្រប់តើជាមួយអាមិនល្អនឹងឯងណាបាទអញ្ចឹងនឹងទួលនីតិរបស់ថ្លើមដែលខ្ញុំលើកយកមកប៉ុណ្ណឹងណាតាមពិតវាមានទួលនីតិវិច្រើណាមិនមែនប៉ុណ្ណឹងឯងប៉ុន្តែគាត់ថាលើកយកទួលនីតិមក បាទអញ្ចឹងបងៗប្អូនៗអាចយកតួលេខទីរបស់វាហ្នឹងគឺគឺប្រហែលអឺលើកមកដូចជា7តួលេខទី6ណា6តួលេខទីសំខាន់ៗបាទហ្នឹងលើកយកអសំខាន់ៗបាទឥឡូវចូលទៅដល់ជំងឺម្ដងណាឲ្យមិញមិញដឹងស្គាល់តួលេខទីរបស់ថ្លើមអញ្ចឹងចាំអញ្ចេះទៅថ្លើមហ្នឹងគឺជារោងចក្រសម្រាប់ផលិតណាវាវាអាហារបើនិយាយវាអាហារយើងសំខាន់អាហារចូលទៅ ណាស់ចូលទៅចូលចូលទៅក្នុងមាត់យើងហូបចឹងទៅទៅកັນក្កែក្កែកັນបន្ទាប់ពីកັນមកចូលទៅពវិនតូចពវិនតូចកັນកັນនឹងកັນនឹងគឺប្រើអីខ្លះកັນគឺប្រើទឹកបំមាត់នេះមួយប្រើទឹកបំមាត់នេះមួយឃើញទេហើយប្រើអីទៀតប្រើអង្គ zym ចេញពីលំប៉ែណោះបាទប្រើអង្គ zym ដើម្បីទុំរំលាយអាហារណោះឃើញទេ អ៊ីចឹងអាទឹកប្រម៉ាត់ហ្នឹងទៅរំលាយទៅរំលាយខ្លាញ់ហើយចំពោះអង់ស៊ីមហ្នឹងអង់ស៊ីមមួយចំនួននោះដែលចេញពីលពែងហ្នឹងទៅរំលាយណាអាហារផ្សេងផ្សេងហើយរំលាយបានមិនបានអាស្រ័យទៅលើរាងកាយយើងអង្អែងណាបើរំលាយបានវាវាល្អទៅបើរំលាយអត់បានអាហ្នឹងតាមតម្រូវហ្នឹងទៅណាអាហ្នឹងសំខាន់អ៊ីចឹងហើយបានវាស្រូបចូលទៅកាន់ខ្លើមហើយបានថ្លើមធ្វើការចម្រាញ់ចុងក្រោយបានបញ្ជូនតទៀតអាហ្នឹងទួលនទីរបស់ថ្លើមអញ្ចឹងណាចាំទៅអាហ្នឹងចាំចាំទួលនទីរបស់ថ្លើមណា ប das heißt, ja, ាទឥឡូវនិយាយជំងឺឆ្លើមចុះឥឡូវជំងឺឆ្លើមជំងឺរបៀបម៉េចណាបាទជាប្រភេទជំងឺដែលមានផលប៉ះពាល់ដល់មុខងារបស់ឆ្លើមយើងនិយាយជំងឺឆ្លើមនេះទូទៅអត់និយាយជំងឺណាស់មួយណាចង់និយាយទូទៅហ្មងព្រោះជំងឺឆ្លើមមានច្រើនប្រភេទណាមានច្រើនប្រភេទណាប៉ុន្តែយើងនិយាយទូទៅណាជាប្រភេទជំងឺដែលមានផលប៉ះពាល់ទៅដល់មុខងាឆ្លើមណាឆ្លើមទទួលខុសត្រូវយ៉ាងសំខាន់ចំពោះមុខងារាងកាយឃើញណា តែបើមុខងាទាំងនោះរងគ្រោះហើយវានឹងបង្កឲ្យខោចខាតដល់ផ្ស្លើមទាំងមូលបាទផ្ស្លើមមានទូរនីតិខុសត្រូវណាចំពោះរៀងកាយទាំងមូលហើយបើវាខោចហើយចាប់ហើយហ្នឹងអញ្ចឹងជំងឺណាមួយដែលប៉ះពាល់ទៅដល់មុខងាផ្ស្លើមអានឹងជំងឺផ្ស្លើមហ្មត់បាទដែលធ្វើឲ្យខោចមុខងាផ្ស្លើមហ្នឹងអញ្ចឹងមានប្រព្បច្រើនប្រភេទណាវាមានសាច់ដុសក្នុងផ្ស្លើមវាមានមហារីផ្ស្លើមវាមានក្រិនផ្ស្លើមវាមានផ្ស្លើម ABC ណាវាមានរលាកថ្លើមវាមានអឺពុលថ្លើមអូមកច្រើណាជើងបាទរឿងច្រើណាប៉ណ្ណេះយើងនិយាយទូទៅនេះអាចនិយាយពិសេសណាមួយទេណាគ្រាន់តែចង់ឲ្យយល់សិនណាអញ្ចឹងជាប្រភេទជំងឺដែលផលប៉ះពាល់ដែលមានផលប៉ះពាល់ទៅដល់មុខងាថ្លើមណាបាទហើយថ្លើមទទួលខុសត្រូវយ៉ាងសំខាន់ចំពោះមុខងាក្នុងរាងកាយតែបើមុខងាទាំងនោះរងគ្រោះហើយវានឹងបង្កឲ្យខូចខាតដល់ថ្លើមទាំងមូល ណាអញ្ចឹងនេះជាប្រភេទជំងឺឆ្លើមទូទៅណាចង់បញ្ជាក់ជូនបងប្អូនឲ្យបានជ្រាបអញ្ចឹងអញ្ចឹងវាទោះបីថាជំងឺឆ្លើមនឹងប្រភេទណាក៏ដោយវានៅតែប៉ះពាល់ទៅដល់មុខងាយឆ្លើមអញ្ចឹងហើយតើប៉ះពាល់មុខងាយឆ្លើមមកចាប់ហើយចាប់ហើយតើខូចឆ្លើមមានអីចំទៀតរាងកាយវានៅលើរងចាក់មួយហ្នឹងឯតើរងចាក់ហ្នឹងវាលែងដើរចាប់ក្នុងរាងកាយយើងទាំងមូលអញ្ចឹងហើយបានសរីរាងយើងនីមួយៗហ្នឹងគឺសំខាន់ណាស់បាទសំខាន់ណាស់អានៅក្នុងក្នុងហ្នឹងឯង លើកឡើងតែដៃជើងអីអាហ្នឹងវានៅថាសំខាន់តដែលហ្នឹងប៉ុន្តែចង់និយាយថាបើវាបាត់ដៃបាត់ជើងវានៅរសនៅមានជីវិតណាប៉ុន្តែបើបាត់អាកានក្នុងហ្នឹងចប់បាទអាហ្នឹងចង់និយាយអញ្ចឹងណាអញ្ចឹងឲ្យបានថែតមរៀនហ្នឹងរៀនដើម្បីឲ្យយើងដឹងដឹងឲ្យបើយើងមានជំងឺអីនេះញៀនដោះស្រាយឬក៏ការពារឲ្យហើយបាទនេះចង់ពន្យល់ជូនអញ្ចឹងណាបាទរោគសញ្ញាដែលបង្ហាញអំពីថ្លើមចောက်ខសោយឥឡូវមើលទាំងអស់គ្នាណាបងបងបងអូនទាំងអស់មើលណា ថើមចុះខ ساوي នឹងរោគសញ្ញាវាល្បៀមម៉េចខែលោប៉ះយើងហើយក៏កើតចំពោះយើងយើងដឹងណាបាទរោគសញ្ញាដែលតាមចុះខ ساوي ទីមួយស្បែកនឹងភ្នែកចាប់ដើមលឿងមើលដឹងស្បែកហើយភ្នែកចាប់ដើមលឿងណាបើសិនក្នុងករណីមើលទៅស្បែកហើយភ្នែកនឹងចាប់ដើមលឿងហ្នឹងអានឹងអាចស្រួលហើយបាទនេះថាទឹកបំមាត់នឹងដើរខុសប្រកបក្តីវាអាចច្រើនវាអាចហៀវាអាចហូរណាព្រួយស្បែកលឿងណា បាទហ្នឹងមកពីមកពីថ្លើមហ្នឹងដែរឃើញណាបាទអញ្ចឹងមើលណាបើសិនក្នុងករណីភ្នែកហ្នឹងវាមើលទៅលឿងស្បែកហ្នឹងចាប់ដើមលឿងអាហ្នឹងវាជាសញ្ញាដែលបង្ហាញអំពីថ្លើមមិនប្រកបក្តីហើយថ្លើមចាប់ដើមខ ساوي ហើយណាអាហ្នឹងមើលទៅហើយសបោណាពីមុនសបោបាទឥឡូវវាហើយមានថ្លើមប្រភេទទីថ្លើមប្រភេទ A ជាពិសេសអាភ្នែកលឿងអាស្បែកលឿងហ្នឹងថ្លើមប្រភេទ A ខ្លាំងជាងគេបងហ្នឹងលឿនណា ប៉ុន្តែប្រភេទ A ហ្នឹងក៏ព្យាបាលតរពេលវេលាក៏អត់អីដែរនៅខ្លាចតែអាទុកអាហ្នឹងឆ្លងខ្លាំងឆ្លងខ្លាំងអាឡើងប្រភេទ A ហ្នឹងតាមកម្មាតាមការប្រើប្រាស់ស្អីស្អីហ្នឹងឆ្លងលឿនណាស់បាទប៉ុន្តែក៏កងនិយាយដែរអាឡើងប្រភេទ A ហ្នឹងណាបាទអញ្ចឹងស្បែកលឿងផ្នែកលឿងណាចាប់ដើមមើលទៅណាមើលបើសិនរាងកាយហ្នឹងវាទៅអញ្ចឹងអាហ្នឹងជាសញ្ញាมันទាំងអស់ទេណាមិនមែនថាអីអញ្ចឹងអញ្ចឹងសុទ្ធតែទាំងអស់មែនទេយើងកាលមានជំងឺផ្សេងទៀតប៉ុន្តែយើងចង់និយាយទូទៅ បាទមួយទៀតគឺឈឺពស់ហើមពស់ជាញឹកញាប់បាទបើសិនក្នុងករណីហើមពស់នឹងញឹកញាប់ណាហើមពស់ហ្នឹងគឺគឺគឺដោយថាវាញយពេកហើយឈឺពស់ហើមពស់ជាញឹកញាប់អាហ្នឹងក៏ជាសញ្ញាដែលបង្ហាញអំពីថ្លើមខ្សោយពីពស់ហេតុអីបានចឹងថ្លើមខ្សោយហ្នឹងដោយសារអីបានទៅជាហើមពស់កាលណាហើមពស់កាលណាទល់ហើមពស់ឈឺចាប់ក្នុងពស់ជាញឹកញាប់ វាមានន័យថាបង្ហាញអំពីកំណើនជាតិពុលច្រើនហើយតែជាតិពុលវាទៅណាវាហូរទៅកាន់ខ្លើមណោះវាប៉ះពល់ដល់មុខងាយខ្លើមមកឃើញនេះអាហ្នឹងឯងតែជាសញ្ញាបង្ហាញព្រោះអារឿងហ្នឹងវាតាក់តងគ្នាពីពវៀនទៅខ្លើមហ្នឹងតាក់តងគ្នាមែនអត់តាក់តងរ៉េដូចខ្ញុំនិយាយថាយើងហូបអាហារទៅអាហារហ្នឹងវាស្រូបចូលវាទៅណាស្រូបចូលទៅកាន់ខ្លើមណែអញ្ចឹងវាប៉ះពល់អញ្ចឹងបានគេអាសាលៀងពវៀនធំចេញតាមកលការណោះ បាទគេមិនអើយើងទុកគេបញ្ញៈម្នាក់ហ្នឹងគឺនិយាយពីរឿងលៀងពវៀនលៀងអីហ្នឹងគឺថាមិនដាច់ស្គាល់ទេណាជាទូទៅណាតាមបែដឹងហ្នឹងគឺថាមិនងាយទេម្នាក់ម្នាក់ហ្នឹងតើជាឈឺហោះឈឺដល់ធ្នាក់មើលលែងជាអីបាត់រោថែទ ோம் រោដោះស្រាយអីមនុស្សយើងវាតែងតែអញ្ចឹងអានេះជាកំហុសធ្ងន់ណាស់អញ្ចឹងបានថាសុខភាពនេះគឺអ្នកដែលតុលខុសត្រូវគឺខ្លួនឯងវាអត់មានណាមកធ្វើយើងឈឺទេខ្លួនយើងហ្នឹងជាអ្នកតុលខុសត្រូវខ្លួនយើងណា បាទអញ្ចឹងចំណាំណាបើសិនមើលទៅរសាហើមពោះមើលទៅឈឺពោះហើមពោះញឹកញាប់អានឹងគឺអាចប៉ះពាល់ទៅដល់ថ្លើមហើយហើយថ្លើមនឹងអាចខ្សោយហើយណាបាទអញ្ចឹងអានឹងចំណុចទី2ណាចំណុចទី3តកតងនឹងហើមជើងហើមកជើងអានេះក៏ជាសញ្ញាដែរអានឹងប៉ះពាល់ដល់តម្រងនោមទៀតដូចខ្ញុំនិយាយអញ្ចឹងថារាងកាយវាមានការប៉ះពាល់គ្នាទៅវិញទៅមកព្រោះរាងកាយទាំងមូលនឹងវាមានការបន្តកលាគ្នាឃើញទេ ឲ្យដូចដូចជាហើមជើងឯជាដងហើមជើងមកអាចឡើងមកវិជាតិទឹកណាជាតិទឹកច្រើនហើយមកពីតម្រង់ណោមនំខ ساوي ទៀតហើយការទៅតម្រង់ណោមខ ساوي មកវិជាតិពុលច្រើនឆ្លើមទៅទុកជាតិពុលវាបន្សាបជាតិពុលមិនអត់បានអញ្ចឹងគឺធ្លាក់ទៅតម្រង់ណោមច្រើនគេណាបាទអាហ្នឹងអាហ្នឹងក៏យើងត្រូវយល់វាមានរឿងតអញ្ចឹងរឿងរឿងតគ្នាច្រើនណាអញ្ចឹងចំណាំមើលបើសិនក្នុងករណីហើមជើងហើមកជើងណាអាហ្នឹងក៏ជាសញ្ញាបង្ហាញអំពីឆ្លើមខ ساوي ណា ប e ាទមួយទៀតគឺរមាស់ស្បែកណែរមាស់អញ្ចឹងហ่ะបាទរមាស់ស្បែកជាញឹកញយឡើងមានក្តួលកំហោមឡើងមានក្តួលអេះរហូតណែឡើងប្រទាលអាក់ញឹកញាប់បាទក៏ដូចជាក្តួលផ្សេងផ្សេងជួនកាលរមាស់ស្បែកតិចទេអាហ្នឹងមកឆានអំពីជាតិពុលច្រើននៅក្នុងឈាមហើយតែជាតិពុលច្រើនបានឯប៉ះពល់ខ្លើមបាត់ហើយឃើញណែតែជាតិពុលច្រើនប៉ះពល់ខ្លើមព្រោះធ្លាប់មកឈាមវាត្រូវរត់រត់ពេញមកសារីរៀងទៅកន្លែងហ្នឹងគ្រប់រត់ដែរហើយខ្លើមជាណែ ជាអ្នកចាប់ជាតិពុលក្នុងទឹកបន្សាបឬក៏ថ្លើមនេះជាអ្នកអឺធ្វើឲ្យអឺមិនសូវសកម្មទៅដល់ជាតិពុលក្នុងកុំឲ្យវាសកម្មពេកណាហើយបើថ្លើមខ្សោយវាចាប់ដើមឡើងហ่ะឃើញទេអញ្ចឹងហើយបានរឿងថ្លើមនេះសំខាន់ណាស់បងបងបងអូនត្រូវត្រូវត្រូវយល់ណាហើយត្រូវអឺដោះស្រ ாய் ណាដោះស្រ ாய் ចេញហើយចាំមើលដោះស្រ ாய் តើត្រូវធ្វើម៉េចដើម្បីឲ្យល្អនោះអញ្ចឹងចំណាំណារមាស់ណារមាស់ បណ្ណមិនមិនធារមាស់ចឹងទាំងអស់ subset ថ្លើមខ ساوي ណាបណ្ណគ្រាន់តែថាតាមអវ័យដែលជាការសិក្សាស្រាវជ្រាវរបស់អ្នកវិជ្ជាសាគេរកឃើញថាបើស្លាកកាលណាយើងចាប់ដើមរមាស់និងវាវាច្រើនដងញឹកញាប់រហូតអានឹងសញ្ញារបស់ថ្លើមខ ساوي ហើយណាបាទមួយទៀតគឺទឹកនោមល្អកល្អកពណ៌ខ្មៅពណ៌ក្មៅមិនមែនខ្មៅសុទ្ធហ្មងទេទឹកនោមយើងល្អកទៅក្មៅណាបើមិនទឹកនោមនឹងវាអត់ថ្លាទឹកនោមយើងល្អកអានឹងក៏ជាសញ្ញារបស់ថ្លើមដែរ ណ៎បាទអញ្ចឹងប៉ិនិតមើលទឹកដុំខ្លួនឯងមកមិនវិញណ៎មួយថ្ងៃមួយថ្ងៃនោមទៅតើវាយ៉ាងម៉េចដែរវាល្អកឬក៏វាយ៉ាងម៉េចណ៎ល្អកនឹងល្អករបៀបមិនល្អកកកឬក៏ល្អកកំៅណ៎បើស្ិនក្នុងករណីកកអានឹងវាពាក់ព័ន្ធរឿងតម្រង់នោមមានកបោរឿងអីច្រើនតែបើស្ិនក្នុងករណីវាកំៅអានឹងពាក់ព័ន្ធរឿងឆ្លើមនឹងខ្លាំងដែរណ៎អញ្ចឹងយើងមើលមើលសញ្ញារបស់វាគេអាចដឹងបានតាមរយៈសញ្ញាណ៎ហើយអាឆ្លើមខ ساوي នេះប្រហែលណ៎ បើសិនយើងទៅបណ្ឌិតជួនក៏អត់ដឹងអត់តាន់មានជំងឺអីទេប៉ុន្តែយើងក៏អត់ដឹងខ្សោយដែរព្រោះអាបណ្ឌិតហ្នឹងច្រើនតែរហូតដល់មិនរហូតទៅដល់វាវាឈឺហើយរហូតទៅដល់ថាឥឡូវមានជំងឺហើយអាហ្នឹងបណ្ឌិតទៅដឹងតែអាអត់តាន់ជំងឺណអាទៅម្លែកខ្សោយអាហ្នឹងមិនដឹងឯងណាអញ្ចឹងហើយបានថាបើសិនបងបងប្អូនណាចង់ដឹងយើងមើលរោគសញ្ញាតាមហ្នឹងហើយបើមើលតាមិនចេញទេអាចមកក្រុមហ៊ុន ABC ក្រុមហ៊ុន ABC មើលជូនណាមើលមុខងាថ្លើមមើលជាតិពុលក្នុងថ្លើម មើលអឺ protein metabolism មើអឺ fatty liver ណាខ្លាញ់រុំថ្លើមប៉ណ្ណាណាមើមកមកមកមើចោះណាអត់មានកើតលុយកើតកាក់ទេបើស្ិននៅក្នុងករណីចាំមើបាទហើយមើដឹងណាដឹងដឹងពីរឿងរាវរបស់ថ្លើមហ្នឹងថាតើវាខោយវាខ្លាំងវាល្អមិនល្អប៉ណ្ណាអាចជើញមកមើណាបាទអញ្ចឹងទឹកនោមល្អកទឹកនោមពណ៌កម៉ៅណាហ្នឹងបញ្ជាក់ជូន ពោលទៀតគឺសញ្ញាដែលបង្ហាញអំពីថ្លើមខ ساوي ហ្នឹងគឺឈឺញឹកញាប់ឈឺញឹកញាប់អាសាផ្ដាស់ស្រាយរៀងកាយចុះខ ساوي បាទបើមិនក្នុងករណីហ្នឹងឈឺហ្នឹងវាវាងាកឈឺងាកឈឺណាអាហ្នឹងជាសញ្ញាបង្ហាញអំពីថ្លើមខ ساوي ហ៎ងាកផ្ដាស់ស្រាយងាកក្រុនណាអាហ្នឹងបង្ហាញអំពីថ្លើមខ ساوي ហើយថ្លើមខ ساوي ហ្នឹងរហូតដល់បង្ហាញអំពីប្រព័ន្ធការពារខ ساوي ទៀតបាទបង្ហាញអំពីប្រព័ន្ធការពារខ ساوي ទៀតណា អញ្ចឹងហើយបើសិនណានេះជាសញ្ញាដែលប្រកបពជាខ្លាំងជាងគេអារឿងផ្ដាសាយញឹកញាប់អារឿងឈឺញឹកញាប់អារឿងគ្រុនញឹកញាប់ណារឿងកាយនឹងគឺថាចុះខ ساوي ឆាប់ទទួលអតិពលណាពីអកាសធាតុអីយ៉ាងណាអានឹងជាសញ្ញាដែលបង្ហាញអំពីថ្លើមខ ساوي ហើយណាបាទអញ្ចឹងបងបងប្អូនអានេះជាសញ្ញាប្រកបពជាខ្លាំងណាសញ្ញាប្រកបពជាខ្លាំងបាទនឹងអញ្ចឹងអញ្ចឹងបើសិនមានបញ្ហាចឹងចឹងអីមកដោះស្រាយចេញឲ្យហើយណាគំទុកឲ្យវាទៅជាជំងឺហ្មង បាទកាលណាវាទៅជាជំងឺពេញទីមកអាហ្នឹងយ៉ាប់ហេសតែពេញទីហើយវាមិនស្រួលទេបើណាបើមានជំងឺហើយក៏មកដោះស្រាយដែរបាទមួយទៀតអោះកម្លាំងរាំរៃនឹងក្អួតចឹងអោបាទអ្នកដែលអស្ចារអោះកម្លាំងជាញយញយនឹងណាអោះកម្លាំងញ័រសាច់ណាចង្កល់អោះកម្លាំងវុបយកតែម្ដងហើយបើមិនវុបទេក៏អោះកម្លាំងហ្នឹងបាទគឺថាមួយថ្ងៃមួយថ្ងៃហត់ណាដោយកម្លាំងកំហែងនឹងដឹងនៅណាទេ នឹងក៏ជាសញ្ញាបង្ហាញអំពីថ្លើមខ ساوي ដែរណាបាទអញ្ចឹងសញ្ញាអស់នេះសួតតែសញ្ញាប្រកបប្រជាសញ្ញាប្រកបប្រជានឹងគឺអស់កំឡុងរាំរៃឈឺញឹកញយអាសារផ្ដាស់ស្ាយរាងកាយខ ساوي ណាទឹកនោមល្អអរបស្បែកបាទហើមក៏ជើងហើមអីអានោះមិនស្ូវជាປະមានទេណាហើយស្បែកនឹងលឿងស្បែកណាអានោះក៏ក៏ជាសញ្ញាប្រកបប្រជាដែរបាទតាមពិតយើងដឹងតើណាបើសិនក្នុងករណីបងបងប្អូនមានសញ្ញាហ្នឹងអានោះស្័យរឿងហើយ ណាស់បង្ហាញអំពីប្រព័ន្ធថ្លើមរបស់យើងធ្លាក់ចុះណាស់ធ្លាក់ចុះណាស់អញ្ចឹងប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 ្អូនអាចអញ្ជើញណាស់មើលសញ្ញាហ្នឹងឡើងវិញបាទហើយបើសិនកើតឡើងចំពោះយើងអីកុំនៅអอลអែកយូណាស់ជួនកាលវាអត់តាន់មានជំងឺថ្លើមទេហើយយើងយើងជាអង្គុយឆ្ងល់ចេះភ័យច្រើនមនុស្សគិតខុសគិតខុសយ៉ាងម៉េចខ្ញុំតើមើលអត់ផងបាទអត់មានជំងឺថ្លើមទេបាទជួនកាលវាអត់តាន់ជំងឺទេប៉ុន្តែថ្លើមយើងវាខ្សោយហើយហើយអាខ្សោយហ្នឹងមើលអត់ដឹងទេ អកស្អួយមើលអត់ដឹងឯលុះត្រាតែវាឈឺទេហ្មងបានមើលដឹងដូច្នេះហើយបាននៅក្នុងគោលការណ៍សុខភាពយើងត្រូវយល់ពីចំណេះដឹងចឹងផងដែរយើងមិនមែនចាំបាច់ទាំងខ្ញុំទៅមើលទៅអត់ឃើញឆ្លើមអត់មានជំងឺឆ្លើមស្អីឆ្លើមអីអត់មានហើយខ្ញុំចេះតែឈឺខ្ញុំចេះតែគ្រុនបដាសាយញឹកញាប់ខ្ញុំចេះតែមានជំងឺមន្តឈុំឈោរាងកាយខ្សោយអស់កម្លាំងអានឹងរឿងហើយអត់ចាំបាច់ថាអេតើខ្ញុំមានជំងឺបើខ្ញុំមកដោះស្រាយប្រើប្រាស់ផលិតផលមែនចឹងទេ ណាស់កុំទុកឲ្យហួសពេលណាស់បើអញ្ចឹងហួសពេលក៏មានដែរណាស់អានេះផ្ដាំផ្ញើណាស់កុំកុំចាំបាច់ដល់មើឃើញព្រោះដូចខ្ញុំនិយាយតាំងតើអញ្ចឹងមើឃើញលុះត្រាវាខ្លាយទៅជាជំងឺពេញទីអានេះមិនមើឃើញចុះបើអាមិនតជំងឺពេញទីនោះធម្មតាជំងឺមិនមែនវាអត់មានហេតុផលអីណាអឺត្មាំបានទៅជាជំងឺហ្នឹងវាសន្សំបញ្ហាងយូរមកហើយសន្សំបន្តិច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 អញ្ចឹងថាថ្លើមនឹងខ្សោយបន្តិចបន្តិចមិនមែនថាថ្លើមមិនស្អីក៏ដោយដូចទាំងនោមប្អើមអញ្ចឹង កើតជំងឺទឹកនោមផ្អែមមិនមែនកើតពីម្សិលមិញថ្ងៃនេះទៅទៅផ្អែមមែនណាវាមិនសមមកបញ្ហាខ្សោយលំពេងនឹងរាប់ឆ្នាំហើយខ្សោយលំពេងជិះធ្វើមិនដឹងទឹកនោមផ្អែមយើងដឹងច្រើនអាខ្សោយលំពេងធ្វើមិនដឹងມັນងាយដឹងទេយើងទៅពិនិត្យឡើងជាតិស្ករបានដឹងថាអទឹកនោមផ្អែមបាត់តាមពិតវាខ្សោយលំពេងនឹងពីឆ្នាំណាមកណាបើនិយាយវាមិនដែលបានដឹងឃើញទេអញ្ចឹងហើយបាននៅក្នុងគោលការណ៍សុខភាពយើងត្រូវចេះខ្លួនយើងផងត្រូវមានចំណេះដឹងយើងផងបើមិនអញ្ចឹងទេយើងគ្រោះថ្នាក់ណា យើងចាំដល់មានជំងឺហើយជំងឺខ្លះវាដោះស្រាយចេញអត់ខ្លះវាមិនមែនដោះស្រាយចេញហើយបើចេញក៏វាអស់លុយច្រើនអីចឹងដែរឃើញទេដូច្នោះត្រូវមានចំណេះដឹងនេះចំណេះដឹងកំពុងរៀនហ្នឹងអានេះចាំពន្យល់ជូនអញ្ចឹងណាបងប្អូនឲ្យបានជ្រាបបាទឥឡូវយើងមើលពីកតាបង្កឲ្យកើតមានជំងឺខ្លើមនេះបង្កឲ្យមានជំងឺខ្លើមមកតើតើកតាអីខ្លះបាទកតាអីខ្លះដែលធ្វើឲ្យយើងមានជំងឺខ្លើមកើតឡើងនេះឥឡូវមើលទាំងអស់គ្នាណាបងប្អូនបងអូនមើល បាទទីមួយគឺผักเครื่องស្វងជាប្រចាំជ្រលពេកឥឡូវព័ត៌មានទៅដល់អ្នកផឹកណាបាទព័ត៌មានទៅដល់អ្នកផឹកហើយអ្នកផឹកមើលណាผักเครื่องស្វងជាប្រចាំជ្រលពេកអាជ្រលពេកជ្រលមិនផឹកបើកផ្នែកលេចរួយ ង <laughs> ូតតែហ្នឹងដល់ដល់ថ្នាក់មែនត្រឹមផឹកឯងងូតដល់ណាបាទអញ្ចឹងផឹកគ្រឿងសង្វឹងជាប្រចាំជ្រុលពេកអានេះជាបិឈមគ្រោះថ្នាក់ជាមួយនឹងថ្លើមហើយណាដោយបយលអញ្ចឹងយើងផឹកទៅបើណាទឹកហ្នឹងយើងមិនចូលទៅកាពះហើយមិនចូលទៅពូវៀនហើយអាពូវៀនហ្នឹងមិនមិនមិនស្រូបយកជាតិទឹកហើយទឹកហ្នឹងទៅណាទៅថ្លើមហើយជាតិអកលទៅប៉ះឯកោសកាថ្លើមប៉ះឯង ណាយើងផឹកមិនផឹកទឹកធម្មតាណាផឹកជាតិអកលប៉ះអីมันប៉ះហ្មិចអកលយើងដាក់ពីក្រៅកាហាយផងនៅកន្លែងណាមានរបួសสนามឯងចូលមកដាក់ទៅក្នុងរឿងអីវាមិនលួយវាប៉ះបន្តិចបន្តិចបន្តិចបិ្របឆ្នាំហ្នឹងបើយើងផឹកជូកឯងជ្រុលឡើងដល់ថ្នាក់ថាផឹកបើកព្រៃលេងរួយហៃងូតដែរនេះមិនផឹកងូតដែរហើយបើលេងតើខ្លាំងទៀតនៅហ៎អាហ្នឹងអត់យូរទេនៅហ៎ អ៊ីចឹងហើយអត់បានទេណាអ្នកផឹក�����ឡើងវិញ�����ឡើងវិញបាទហ្នឹងហ្នឹងចាំបញ្ជាក់ជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងសម្រាប់អ្នកផឹកជូនព័ត៌មានដល់អ្នកផឹក�����ឡើងវិញណាយើងមិនមែនមកឲ្យផឹកផឹកប៉ុន្តែយើងចាំនិយាយថាល្មមណាមួយយ៉ាងទៀតកុំឲ្យង្វែងស្មារតីផងអ្នកផឹកយូរទៅង្វែងស្មារតីលែងដឹងមុខដឹងក្រោយអស់ដល់ផឹកជោកជក់អំពេចណា បាទអញ្ចឹងផឹកគ្រឿងសង្វឹងជាប្រចាំជ្រុលពេកអានេះជាបញ្ហាប្រកបឲ្យខូចថ្លើមហើយហើយកាលណាកោសកាថ្លើមវាខ ساوي ហើយជាតិពុលអាស្អីស្អីវាឡើងត ough ហើយព្រោះអាថ្លើមវាប្រកែដោយទៅលើកោសកាវាតាបាទថ្លើមវាប្រកែទៅលើកោសកាហ្នឹងតាអាកោសការាប់លៀនកោសការបស់វាណាកោសកាថ្លើមមកវាអ្នកធ្វើការឲ្យបើស្អើកោសកាទាំងអស់នឹងងាប់អស់ហើយថ្លើមនៅដែរហើយបើស្អើថ្លើមវាទៅយើងនៅដែរហើយយើងមាននៅអ្នកកើតទៅជាមួយថ្លើមដែរហ្នឹងបាន まあនឹងចង់ពន្យល់អញ្ចឹងថ្ងៃទី1ណែទី2ជាតិពុលនិងសារធាតុពុលពីអសុទ្ធផ្សេងផ្សេងច្រើនពេកនៅក្នុងរាងកាយណែណែអានេះអ្នកខ្លះគេថាខ្ញុំមិនដែលផឹកផងមិនកើតជំងឺឆ្លើមដែរខ្ញុំមិនដែលផឹកប៉ុន្តែខ្ញុំមានជាតិពុលច្រើនជាតិពុលលើថ្នាំទាំងកំប៉ងទាំងបង ហោអានឹងជាតិពុល២អស់ត់នឹងមួយវយើងទុបឲ្យជាតិពុលឆ្លើមនឹងសម្រាប់បន្សាបធ្វើឲ្យអសកម្មទៅដល់ជាតិពុលហើយក៏ប៉ុន្តែវាច្រើនពេកវាច្រើនជ្រុលហើយតែកាលណាច្រើនជ្រុលវាទៅមិនរួចដូចខ្ញុំពន្យល់ជូនថាធនុបគេអាចទុបទឹកមួយលានម៉ែត្រគីបបានហើយចូលបើសិនទឹកនឹងវា២លានម៉ែត្រគីបទុបបានដែរមើលឧទាហរណ៍យ៉ាងហ្នឹងណាធនុបឧទាហរណ៍ធនុបទឹកទុបទឹកបានមួយលានម៉ែត្រគីបចូលបើ២លានទុបបានដែរ មិនបានទៅឥឡូវហ្នឹងបាក់ក៏ហូតិចតិចអស់ឥឡូវហ្នឹងឃើញទេអាហ្នឹងឯងចង់ពន្យល់ជូនបងប្អូនឲ្យជ្រាបអញ្ចឹងណាអញ្ចឹងហើយជាតិពុលផ្សើមវាអាចតុបបានណាវាអាចតុបបានប៉ុន្តែចង់យើងបើយើងគុំហប់ច្រើនពេកយើងវាតុបមិញបានអត់បានទេគ្រោះថ្នាក់ណាអញ្ចឹងរឿងផ្សើមហ្នឹងអ្នកកើតផ្សើមហ្នឹងកើតជំងឺផ្សើមហ្នឹងគឺដោយសារជាតិពុលនិងសារធាតុពុលពីអស់សត្វ ផ្សេងផ្សេងច្រើនពេកនៅក្នុងរាងកាយដូចយើងមានជំងឺផ្សេងផ្សេងអញ្ចឹងឧទាហរណ៍ថាឥឡូវមានជំងឺទឹកនោមផ្អែមអីចាំដាំលាក់ដែលយើងលេបថ្នាំច្រើនយើងអាចប្រឈមខ្លាំងណាកើតជំងឺថ្លើមហ្នឹងអាចប្រឈមច្រើនណាកើតជំងឺថ្លើមបើយើងមានជំងឺទឹកនោមផ្អែមមានជំងឺអញ្ចឹងបានថាអ្នកទឹកនោមផ្អែមប្រឈមនឹងការកើតជំងឺថ្លើមដោយសារអីដោយសារគាត់លេបថ្នាំច្រើនណាអាហ្នឹងឲ្យយល់អញ្ចឹងណាឲ្យយល់ហើយបើយើងมันយល់ទេមិនបានទេគ្រូត្រាក់ហ្នឹង នៅចង់បកយល់ជូនបងបងប្អូនឲ្យជ្រាបអញ្ចឹងណាបាទអញ្ចឹងអានឹងទី1គឺគ្រឿងសង្វឹងច្រើនពេកជាប្រចាំជ្រលពេកអានឹងក៏នាំឲ្យខូចថ្លើមទី2ជាតិពុលណាសារធាតុពុលពីអសតផ្សេងផ្សេងជ្រៅនៅក្នុងរាងកាយក៏នាំឲ្យប៉ះពាល់ຕະឡតកោសកាថ្លើមទី3មួយទៀតគឺធាត់ដោះពោះខ្លាញ់រុំថ្លើមច្រើនអានឹងក៏ធ្វើឲ្យធ្វើឲ្យមុខងារថ្លើមដើរមិនប្រសក្តីដែរខ្លាញ់ខ្លាញ់ធម្មតាវាត្រូវមានរុំនៅថ្លើមឲ្យប៉ុន្តែក៏ឲ្យវាលឹះចំណុច ធម្មតាឆ្លើមអញ្ចឹងអញ្ចឹងវាមានរំពីក្រៅអញ្ចឹងបើណាវាមានស្តង់ដារបស់វានេះកុំឲ្យវាលើសពេកបើកាន់លើសពេកបាទនេះថាមុខងារឆ្លើមធ្វើកាតបាននេះឃើញទេអញ្ចឹងបានខ្លាញ់ហ្នឹងហើយខ្លាញ់វាមិនត្រូវកកទៅហ្នឹងទេណាខ្លាញ់វាមិនត្រូវកកនៅកន្លែងឆ្លើមហ្នឹងទេវាត្រូវណក់ទៅកន្លែងផ្សេងផ្សេងហ៎ប៉ុន្តែដោយសារតែខ្លាញ់កកច្រើនពេកដោយសារខ្វះវីតាមីនប្រូតេអ៊ីនដែលទៅរំលាយខ្លាញ់ហ្នឹងណាអញ្ចឹងហើយអ្នកដែលអ្នកដែលมันមានសារធាតុបំពេញគ្រប់ ណ៎យើងទទួលទានសាច់ច្រើនហើយមិនមានសារធាតុបំពួនគ្រប់អានឹងប្រឈមណ៎ការកើតនៅនៅនៅខ្លាញ់រុំថ្លើមហ្នឹងអាខ្លាញ់រុំថ្លើមហ្នឹងណ៎ធ្វើឲ្យខូចទៅដល់មុខងារថ្លើមក៏កើតជំងឺថ្លើមនឹងដែរឃើញណ៎បាទអញ្ចឹងអញ្ចឹងអឺអ្នកអ្នកណែអឺថត់ដល់ពូជភិជាច្រើនសញ្ញាណ៎សញ្ញាมันទាំងអស់ហ្នឹងទៅទៅមើលបើមិនក្នុងករណីយើងបានប្រើប្រាស់ពពក់វីតាមីនប្រូតេអ៊ីនរ៉ែដើម្បីទូរំលាយអាខ្លាញ់កុំអោយវាកកហ្នឹងអានឹងវាអាចរួយខ្លួនខ្លះ ហើយបើសិនមិនបានទេអាហ្នឹងខ្លួនហ្នឹងមិនរួចទេមើលទៅ។បាទហ្នឹងចំណុចមួយទៀតគឺធាត់ដោះពួរខ្លាញ់រុំថ្លើមច្រើនហើយប្រកាយអាខ្លាញ់រុំថ្លើមថ្លើមហ្នឹងគឺដូចខ្ញុំនិយាយអញ្ចឹងដោះស្រាយគឺត្រូវមានវីតាមីនប្រូទីនរ៉ែបែបរុក្ខជាតិបៃតង។ណាហើយនឹងតែសូឡូនេះក៏ប្រកាយដែរខាងក្រុមមូនអ៊ីប៊ីស៊ីណា។បាទចំណុចកើតជំងឺថ្លើមមួយទៀតគឺដោយសារមានជំងឺទឹកដុំផ្អែមប្រភេទទី2។ហ្នឹងដូចដូចបញ្ញល់វាវាវាតកតងនឹងអាចំណុចខាងដើមមិញអញ្ចឹងអា ជំងឺទឹកនោមផ្អែមប្រភេទទី2នឹងជាជំងឺយ៉ាងម៉េចជាជំងឺទឹកនោមផ្អែមកើតចំពោះមនុស្សចាស់កើតចំពោះមនុស្សចាស់អាប្រភេទទី1ច្រើនខ្មែងខ្មែងណាខូចលំពេងម្ដងបន្តិចម្ដងបន្តិចណាហើយបាទទី1នោះខូចក្រឹបយកនោះហ្មងអានោះក៏ប៉ះពាល់ដែរទោះបីទី1នោះក៏ប៉ះពាល់ខ្លាំងដែរព្រោះយើងត្រូវលេបថ្នាំរហូតដែរហ្នឹង nghe đê ប៉ុន្ាទីទី2ហ្នឹងគេចង់និយាយទៅទៅព្រោះធម្មតាជំងឺទឹកនោមផ្អែមហ្នឹងត្រូវលេបថ្នាំហើយថ្នាំមិនមែនមានទឹកនោមផ្អែមណាថ្នាំរំលាយខ្លាញ់ថ្នាំស្អីស្អីមកកណោណាដែលត្រូវលេបនឹងជង្ការទាំងកបងទាំងកបងហើយរឿងអីវាប៉ះថ្លើមណាអញ្ចឹងបាននៅក្នុងគោលការណ៍សុខភាពអ្នកដែលមានជំងឺថ្លើមអតិសុខ័យអ្នកដែលមានជំងឺទឹកនោមផ្អែមគឺប្រឈមនឹងការកើតជំងឺថ្លើមនៅទៅពេលក្រោយភ័យច្រើនមិនធំអត់ទេភ័យច្រើនណាភ័យច្រើនមិនធំអត់ ណាប៉ណ្ណេះវាមុខជាប៉ះពណ៌ហើយដូចនេះអឺដើម្បីដោះស្រាយអាទឹកនោមប្អឯមកឲ្យត្រឹមត្រូវហ្នឹងក៏យើងត្រូវយល់ពីរឿងទឹកនោមប្អឯហ្នឹងទៀតណាអាហ្នឹងចង់បិយល់ជូនឲ្យបានជ្រាបអញ្ចឹងណាបាទបើដោះស្រាយតាមមិនចេញអាហ្នឹងមក MBC មកនៅទឹកនោមប្អឯឯក៏ដោយណាបាទមួយទៀតតកតងទៅនឹងការកាត់ជំងឺឆ្លៅនេះតកតងទៅនឹងការចាក់សាក់ណាចាក់សាក់ ចាក់សាក់ចោះចមុះចោះមាត់ចោះតិចបាទអាហ្នឹងក៏ប្រជុំកើតជំនឿថ្លើមដែរអាហ្នឹងកើតកើតពីរឿងអីបានបានគ្រាន់តែចាក់សាក់ហើយទៅជាចោះចមុះចោះអឺមាត់ចោះតិចអីហ្នឹងកើតកើតហ្នឹងពីការឆ្លងណាមិនមែនទាំងអស់ទេបើស្អាតអនាម័យត្រឹមត្រូវវាមិនកើតទេប៉ុន្តែចង់និយាយបើស្ិនក្នុងករណីអឺវាអត់មានអនាម័យត្រឹមត្រូវទេអាហ្នឹងប្រជុំនៃការឆ្លង ណែកាពីកាច័កស័កនឹងតាមការសិក្សាស្រាវជ្រាវគេរកឃើញអញ្ចឹងណាអញ្ចឹងអ្នកច័កស័កអ្នកចោះតិចអ្នកចោះមាត់ណែអ្នកចោះអីផ្សេងផ្សេងហ្នឹងគឺថាប្រឈមនឹងការកើតជំងឺឆ្លងហ្នឹងដែរហើយការកើតហ្នឹងវាវាតកតងរឿងឆ្លងទេព្រោះធម្មតាច័កនឹងពីមួយទៅមួយច័កពីមួយទៅមួយហ្នឹងបាទហើយមិនដឹងថាតើការសម្អាតអនាម័យត្រឹមត្រូវអីយ៉ាងណារបស់អ្នកធ្វើហ្នឹងក៏យើងអត់ដឹងណែប៉ុន្តែតាមការសិក្សាស្រាវជ្រាវគេរកឃើញថាប្រឈមអ្នកដច័កស័កហ្នឹងណា បាទអញ្ចឹងនេះជាជាចំណេះដឹងជាព័ត៌មានមួយដែរដែលយើងគួរតែបញ្ញត្តិបញ្ញ៉ែងបាទមួយទៀតការប្រើមជុលដែលគ្នាបាទការប្រើមជុលដែលគ្នានេះក៏ប្រឈមនឹងការកើតណាគាត់នៅថាអឺមជុលដែលគ្នាឥឡូវគេមិនប្រើទេបើជំនាន់មុនវាប្រឈមណាប្រឈមច្រើនជំនាន់មុនពីព្រោះពីមុនយើងមានប្រើមជុលផ្សេងផ្សេងច្នេះវាក្រដល់អញ្ចឹងយកអាមជុលដែលមកចាក់ ប៉ុណ្ណាគេស្ងោគេអីចឹងទៅបើទៅផ្លាប់ប៉ែតភ្លេចស្ងោទៀតបាទភ្លេចស្ងោមជុល lang ទៀតណាភ្លេចលៀងទឹកទឹកទៀតណាដូចប្រមាណថាអញ្ចឹងបាទចាក់ហើយលៀងទឹកទឹកបាទបាទបើលើអត់អីទេណាគេប្រើមជុលផ្សេងផ្សេងគ្នាប៉ណ្ណាក៏ក៏យើងត្រូវប្រយ័តប្រយែងអញ្ចឹងបាទ បាទព្រោះជួរកាលកឡែងខ្លះលេងសាប់អត់នេះស្ដាយមិធុលទុកចាក់ផ្សេងទៀត Vivo បដ ாய் អាហ្នឹងក៏អាចបញ្ហាណាបាទមួយទៀតគឺបញ្ចោលឈាមណាអាបញ្ចោលឈាមហ្នឹងក៏បញ្ហាដែរបញ្ចោលឈាមមុនឆ្នាំ1992បាទកាលពីនោះគេអត់ទាន់ពិនិត្យទៅមើលឈាមថាឈាមហ្នឹងវាវាមានមេរោគឆ្លៅមានអីណាព្រោះអង្កាលមុននោះគឺវិទ្យាសាស្ត្រវាមិនទាន់ជឿនលឿនដល់អញ្ចឹងទៅយើងចេះតែបានបញ្ចោលបានបញ្ចោលអញ្ចឹងមក ន so ៅពេលហើយអត់ទេមុននឹងបញ្ចូលគេប៉ិនិតអឺល្អណាស់បាទអត់មានមេរោគមានអីទេបើមាននឹងគេអត់ឲ្យទុកទេណែជាអស់ហ្នឹងມັນថារឿងថ្លើមគេប៉ិនិតមេរោគធុំធុំណេះជាពិសេសដោយថ្លើមដោយ HIV ដោយជាជាមួយដោយមានជំងឺផ្សេងៗធុំធុំទៀតបង្កអាហ្នឹងក៏គេប៉ិនិតច្បាស់លាស់ហើយឥឡូវនេះប៉ណ្បើមុនឆ្នាំ1992អាហ្នឹងវាជាសាសវាតាន់ជឿនលឿនហើយដល់អញ្ចឹងទៅគេចេះតែបញ្ចូលអញ្ចឹងអាចបញ្ចូលកើតតគ្នា ណ៎អាចប្រឈមកើតតគ្នាណាបាទហ្នឹងនឹងតកតងនឹងការកោតជំងឺឆ្លងកត្តាកោតជំងឺឆ្លងវាមានច្រើនអញ្ចឹងណាមួយទៀតប៉ះប៉ល់ឈាមឬក៏ទឹករងៃរបស់អ្នកកោតជំងឺណាឧទាហរណ៍ថាឥឡូវប៉ះប៉ល់ឈាមឬទឹករងៃណែរបស់អ្នកកោតជំងឺហេតុដូច្នេះហើយបានយើងត្រូវតែពះណាជាជាទូទៅក្បួនគឺត្រូវតែពះស្រោមដៃអីជាដើមលាក់អីចឹងទៅ ណែប៉ែតងកុគេខ្លាចដែរខ្លាចខ្លាចកើតជំងឺដែរចឹងពាក់ស្រោមដៃពាក់អីប៉ិនិតច្បាស់លាស់បាទឧទាហរណ៍ថាឥឡូវយើងមុតអីមួយចឹងទៅឬក៏យើងមានស្នាមអីបន្តិចអ្ហ៎ដែលយើងប៉ះពណ៌ទឹករងៃរបស់អ្នកជំងឺដែលមានឆ្លើមហ្នឹងអាមេរុឆ្លងចូលមកហ្នឹងបន្តិចម្ដងបន្តិចម្ដងអត់ដឹងខ្លួនណាបាទចឹងអាហ្នឹងក៏យើងប្រយ័ត្នប្រយែងហើយតាមការសិក្សាហ្នឹងគេរកឃើញចឹងប៉ះពណ៌ឈាមឬទឹករងៃរបស់អ្នកជំងឺកើតជំងឺឆ្លងបាទចំណុចចុងក្រោយមួយទៀតគឺថារុំភេទមិនការពារ ជាមួយអ្នកកើតជំងឺឆ្លើមហ្នឹងបាទរួមប្រភេទមិនការពារបាទនេះថាអត់ពះស្រោមណាធម្មតានៅក្នុងទឹករងៃក្នុងទឹកកាមនៅវាមានអាចមានមេរោគហ្នឹងអ្នកកើតហ្នឹងគឺអាចមានអញ្ចឹងវាអាចឆ្លងណាបាទបើមិនអ្នកប្រព័ន្ធការពារហ្នឹងគាត់ខ្សោយអាចនឹងឆ្លងណាតែបើខ្លាំងហ្នឹងវាអត់ធ្វើអីនៅក្នុងសម័យឥឡូវគឺចាក់ការពារអីជាដើមលាក់ហ្នឹងក៏មានអញ្ចឹងដែរបាទអញ្ចឹងអញ្ចឹងបញ្ហា អឺរឿងការដែលមានលັດធិភពឬក៏គេថាការដែលប្រឈមនៃការកើតនឹងមានកត្តាអស់ហ្នឹងណាកត្តាអស់ហ្នឹងយើងមើលណាកត្តាអស់ហ្នឹងទីមួយផឹកគ្រឿងសង្វឹងជាប្រចាំហ្នឹងខ្លាំងពេកទី2នេះនេះអស់ហ្នឹងអាហ្នឹងរឿងរឿងខ្លាំងជាងគេបំផុតហើយបាទដែលដែលប្រកបប្រជាប្រឈមការកើតដែរទី2ជាតិពុលណាពីអសតផ្សេងផ្សេងជាតិពុលផ្សេងផ្សេងណាមិនមែនថារឿងអសតតេនេះជុងកលជាតិពុលពី ណែឆ្នាំសតល្អិតឆ្នាំបាញ់ស្មៅជាតិពុលពីស្អីស្អីផ្សេងគ្នាគេនហើយជាតិពុលជាតិលោហៈធាតជាតិបារតណានៅក្នុងទឹកនឹងជាតិក្លរជាតិស្អីស្អីផ្សេងនឹងសពប៉ះពាល់ហើយហ្នឹងមិនអត់ទេបាទអញ្ចឹងអាហ្នឹងគឺតកតងទៅនឹងជាតិពុលនឹងច្រើនពេកក៏ប៉ះពាល់ទៅដល់ថ្លើមធ្វើឲ្យថ្លើមហ្នឹងចុកខ ساوي បញ្ឈុំនៃការរលាកណាទី3គឺតកតងខ្លាញ់រុំថ្លើមណាខ្លាញ់រុំថ្លើមច្រើនអាហ្នឹងគឺក៏ធ្វើឲ្យខូចមុខងារថ្លើមដែរអាហ្នឹងប្រកបជា ទី4ទឹកដ ोम ផ្អែមបាទមានជំងឺទឹកដ ोम ផ្អែមណាអាហ្នឹងក៏ធ្វើឲ្យកើតជំងឺឆ្លើមដែរដោយសារតែប្រើថ្នាំប៉េតច្រើនណែអាហ្នឹងទី5ចាក់ស័កចោះចំបោះចោះតជាទី6ប្រើមជុលរួមគ្នាទី7ណែបញ្ចូលឈាមប៉ណ្ណែអាប្រមាណក្រោយហ្នឹងមិនសូវអីប្រមាណទេអាហ្នឹងយើងការពារទៅប៉ណ្ណែគ្រាន់តែយើងប្រឈមបើមិនក្នុងករណីអញ្ចឹងណាហើយលើសម្បោរអារឿងចាក់ស័ករឿងអីហ្នឹងសម្បោរណែបាទហើយមិនដឹងថាអនាម័យថាអីយ៉ាងណាយើងមិនដឹងទេអាហ្នឹង ណែហើយអឺរឿងមជុលប្រើដាល់គ្នាអីនេះអានឹងមិនសូវមានទេឥឡូវនេះណែអឺជាពិសេសអឺមជុលប្រើដាល់គ្នាហ្នឹងយើងនិយាយឈ្មោះដែរគ្រូបេតិចៈគេមិនប្រើទេប៉ុន្តែខ្លាចតែពួកអ្នកលេងឆ្នាំញៀនបាទជុងកលចាក់ចាក់ឆ្នាំញៀនណែអញ្ចឹងចាក់តពីមួយទៅមួយហ្នឹងអានឹងសុទ្ធតែប្រชมណែរឿងថ្លើមប៉ុន្តែវាគ្រូឆ្នាក់មុនកើថ្លើមទៀតណា វ <laughs> uh, <ination> be... rat... ាលេងវាមិនចាំបាច់កើតជំងឺឆ្លងមកគ្រូឆ្នាក់មុនកើតឆ្លងទៀតដោយសារអីដោយសារវិជាតិញៀនបាត់ហើយហ្នឹងបាទបើចូលឈាមនេះក៏វាមិនជាចោតអីដែរឥឡូវនោះណាប៉ុន្តែក៏វានៅតាហានិភ័យអញ្ចឹងបាទបាទប៉ះពាល់ណាទឹករងៃរបស់អ្នកកើតជំងឺឆ្លងហើយនឹងរូមភេទដោយមិនមិនមិនពាក់ស្រោមនាម័យណាបាទអញ្ចឹងនេះជាជាគេហៅថា កតាដែលបកអយកើតជំងឺឆ្លើមហ្នឹងគឺរឿងអស់ហ្នឹងណារឿងរឿងតក៏ប្រហែលហ្នឹងបាទរឿងឆ្លងរឿងបំផ្លាញឆ្លើមដល់ខ្លួនឯងហ្នឹងហ្នឹងតាំងប្រហែលហ្នឹងបាទជំងឺឆ្លើមមានច្រើនប្រភេទណាជំងឺឆ្លើម <coughs> មានច្រើនប្រភេទ <coughs> ឆ្លើមយើងនិយាយទៅច្រើនណារឿងឆ្លើមប៉ណ្ណិខ្ញុំសង្ខេបសរុបខ្លីៗມັນມັນມັນនិយាយច្រើននេះនិយាយតែឲ្យឲ្យយល់ត្រួសៗគោលគោលទេជំងឺឆ្លើមមាន ABC អាហ្នឹងប្រភេទ ABC បើយើងចង់នេះសិក្សាតអាហ្នឹងទៀតបាទ virus A virus B virus C អីហ្នឹងតទៀតណាមានរលាកឆ្លើមមានបូសឆ្លើមមានសាច់ដុះក្នុងឆ្លើមមានក្រិនឆ្លើមបាទហ្នឹងស្េចជុលប្រភេទជំងឺឆ្លើមធ្ងន់ៗណាបាទប៉ណ្ណិមកវាធ្ងន់មកវាស្រាលមុនសិនណ៎អញ្ចឹងបັນថាចង់ឲ្យដឹងពីឆ្លើមចោះខ ساوي ហ្នឹងអា អត់ថ្លើមចុះខោយវាជាសញ្ញាអីខ្លះអាដើមទីមិញហ ó ខាងដើមហ្នឹងគឺត្រូវយល់អាហ្នឹងបាទឥឡូវយើងនិយាយព្យាបាលបដោយណាព្រោះព្រោះយើងអត់លម្អិតទៅថ្លើមមួយមួយទេទេយើងនិយាយទូទៅហ្មងបាទព្រោះនៅលម្អិតហ្នឹងវែងវាទៅលើកប្រធានបាត់ផ្សេងទៀតអញ្ចឹងរបៀបព្យាបាលនឹងការពៀជំងឺថ្លើមហ្មងតើតើយើងយើងព្យាបាលការពៀវារបៀបម៉េចណា ការព្យាបាលអាស្រ័យទៅលើប្រភេទឆ្លើមណាអាហ្នឹងអាស្រ័យលុយខ្ញុំនិយាយអញ្ចឹងថាឥឡូវឆ្លើមប្រភេទអីប្រភេទ A អញ្ចឹងត្រូវព្យាបាលរបៀបម៉េចប្រភេទ B ត្រូវធ្វើម៉េចប្រភេទ C ត្រូវធ្វើម៉េចណាត្រូវលេបថ្នាំត្រូវចាក់ថ្នាំត្រូវអីយ៉ាងណាអាហ្នឹងលំអិតរឿងមួយឡែកផ្សេងទៀតនៅប៉ុន្តែឥឡូវនិយាយជារួមណានិយាយជារួមអញ្ចឹងការព្យាបាលអាស្រ័យទៅលើប្រភេទឆ្លើមណាប៉ុន្តែមិនចោលរបៀបព្យាបាលដោយធម្មជាតិទេអត់ចោលទេណាទោះបីថាឥឡូវយើងព្យាបាលជំងឺឆ្លើមប្រភេទអីក៏ដោយ ណែប្រភេទ A ក៏ដូចប្រភេទ B ក៏ដូចអាលាកថ្លើមក៏ដូចប្រភេទស្អីក៏ដូចគឺថាយើងអត់ចោលពីអវ័យដែលដែលដែលយើងហៅថារបៀបព្យាបាលបែបធម្មជាតិនោះទេការព្យាបាលជំងឺថ្លើមទី1គឺត្រូវសម្អាតជាតិពុលក្នុងពូវៀនឃើញទេអាជាតិពុលពីស្អីផ្សេងផ្សេងមកអានឹងវាជារឿងមួយដែលយើងកាត់បន្ថយចុះយើងយល់អានឹងយើងដឹងហើយព្រោះជាតិពុលវាមិនជារឿងល្អសម្រាប់ថ្លើមទេ ប៉ុន្តែជាតិពុលដែលយើងប្រឈមប្រចាំថ្ងៃណាអ្នកខ្លះខ្ញុំថាខ្ញុំមិនដែលហូបជាតិពុលអាជាតិពុលមានចាំបាច់ហូបអីវាមានឯងឯងហើយណាខ្ញុំមិនដែលហូបនេះហូបនោះដើម្បីមានជាតិពុលទេមិនទេយល់ច្រឡំហើយណាมันមិនមែនជាតិពុលកើនឡើងចាំបាច់តើយើងទទួលទានរបស់ដែលមានជាតិពុលមិនទេជាតិពុលគឺវាកើតដោយស្វ័យប្រវត្តិនៅក្នុងពវិលធំយល់ទេអាហ្នឹងឯងជាតិពុលឃើញឯងឃើញមានក្នុងឈាមឯង ណាយើងទៅមើលជាតិពុលក្នុងឈាមពីប្រមាណទៅប្រមាណឃើញណាហើយចូលមកពីណាហ្នឹងវាមកពីកាកសំណល់អាហាររលួយហ្នឹងឯងអារលួយហ្នឹងហ่ะវាកើតជាតិពុលឡាហ្នឹងអញ្ចឹងបាននៅក្នុងរាងកាយយើងវាមានប្រព័ន្ធចម្រោះបើមិនតែក៏មានប្រព័ន្ធចម្រោះដូចជាថ្លើមដូចជាតម្រងនោមស្មានតែយើងយល់នោះនៅបាននៅមិនដឹងទៅតាំងពីស្ពេលណាមកទេណាអញ្ចឹងជាតិពុលហ្នឹងគឺមាននៅក្នុងខ្លួនរួយស្អាតហើយណាអញ្ចឹងជាតិពុលវាមកពីណាវាមកពីពូវៀនធំដូចនេះអ្វីដែលយើងត្រូវធ្វើគឺសម្អាត ជាតិពុលក្នុងបូរវាលធំមានន័យថាសំអាតកាកសំណល់នឹងកំពុងឲ្យកលទុកយូពេកព្រោះធម្មតាតែរយៈពេល10ម៉ោងវាបកកើតទៅជាជាតិពុលហើយទុកកាន់តែយូរវាបកកើតជាតិពុលកាន់តែខ្លាំងដូច្នេះយើងត្រូវសម្អាតនេះអាហ្នឹងដៃដែលជាគោលដៅដែលយើងត្រូវធ្វើនោះឃើញហ្អទីទី2សំអាតជាតិពុលក្នុងជាមហ្នឹងសំអាតជាតិពុលក្នុងបូរវាលមិនអតិស័យសុំសុំបញ្ហាតិចនេះ ប yeah. ាទអានេះសម្អាតជាតិពុលក្នុងក្នុងក្នុងពលមានណាយើងមាន fiber អានឹងសម្អាតជាតិពុលហើយហ្នឹងណាសម្អាតជាតិពុលហើយ fiber ហ្នឹងអា fiber ហ្នឹងក៏បានអាតែ solo នេះក៏បានមួយណាក៏បានដែរពីរហ្នឹងណាបើប្រើតែ solo មិនបាច់ប្រើ fiber ណាបើប្រើ fiber មិនបាច់ប្រើតែ solo ប៉ុន្តែគាត់តែ solo នេះវាជួយរំលាយខ្លាញ់រំថ្លើមដែរគេណាអញ្ចឹងពីរហ្នឹងគឺគេសម្រាប់សម្អាតពុវិនធំហើយអាការសម្អាតពុវិនធំនេះអ្នកខ្លះយល់ច្រឡំទៀត យល់ច្រឡំថឹងខ្ញុំចាំបាច់ដទុលបាទខ្ញុំសម្អាតតើកើតមានជំងឺទុលល្ហក់បាត់ជើងមិនចេញអានោះបានចាំបាច់សម្អាតមែនទេការសម្អាតជាតិពុលគេធ្វើជាប្រចាំបើមិនទេមិនចាំបាច់រាល់ថ្ងៃទេណា3 4ថ្ងៃម្ដង3 4ថ្ងៃម្ដងកុំអោយទៅកោទុកយូរណាកុំអោយកោទុកយូរ2ថ្ងៃ3ថ្ងៃអីចឹងទៅណាលេងមួយខែទុលមួយខែមិនដែលសម្អាតសោះអានោះ Vivo ហើយឃើញណាអាជាតិពុលនោះគួរធ្ងន់ខ្លាំងណាគួរធ្ងន់ដល់ថ្លើមមិនណា បាទអញ្ចឹងអានឹង fiber ក៏បានតែ solo ក៏បានតែយើងត្រូវធ្វើណាចង់ចង់ពន្យល់អញ្ចឹងណាប៉ុន្តែជាតិពុលដែលរត់ចេញពីពូវៀនរួចហើយជាតិពុលទាំងអស់ហ្នឹងគឺវាទៅកាន់ឆ្លើមហ្មងទៅកាន់ឆ្លើមហ្មងហើយឆ្លើមធ្វើការទុបមួយសារឲ្យអត់អស់ទេបានទៅកាន់តម្ងងនោមតម្ងងនោមទុបមិនអស់តម្ងងនោមច្រោះប៉ណ្ណេះបើសិនក្នុងករណីឆ្លើមយើងខ្សោយក្នុងករណីតម្ងងនោមយើងខ្សោយអស់ហ៎អត់អស់ទេអញ្ចឹងជាតិពុលមកនៅវល់ពេញខ្លួនទាំងអស់ ហើយអាចជាតិពុលដែលចេញទៅហើយណាវាត្រូវចេញទៅតាមយើងហើយវាចេញទៅតាមតំរងណោមពីហ្នឹងណាវាត្រូវចេញទៅតាមយើងទៅតាមតំរងណោមប៉ុន្តែដោយសារតំរងណោមយើងវាខោយដោយសារយើងវាមិនសូវបែកយើងដូច្នេះជាតិពុលវាជាជាវល់វល់ក្នុងឈាមយើងហ่ะហើយយើងចាប់ដើមប៉ះពលហ่ะចាប់ដើមទៅទទួលរងជំងឺហ่ะឃើញទេអាហ្នឹងអាហ្នឹងដែលជាបញ្ហាចោតអូណែអាចជាតិពុលចេញពីពូវៀនធំវាចេះចេញទៅហើយហើយវាអត់មកវិញទេ ហ <"man> mm -hmm. so, okay, okay, ើយជាតិពុលកើនគ្រប់វិណីតិទាំងអស់ជាតិពុលកើនគ្រប់វិណីតិណាមិនមិនទេជិតតែច្រឡំថាជាតិពុលអត់មានមែនទេកើនគ្រប់ទាំងអស់ហើយវាត្រូវទៅតាមកោតុកនៅក្នុងឈាមឈាមចរោះចោលតម្រងនោមចរោះចោលខ្លើមមិនសាបហើយចរោះចោលអូខេណាណាប៉ុន្តែជាតិពុលទាំងអស់ហ្នឹងដូចខ្ញុំនិយាយអញ្ចឹងបើយើងមិនសង្គ្រោះតម្រងនោមបើយើងមិនសង្គ្រោះថ្លើមទេអានឹងយើងរងទៅទួលជាតិពុលកាន់តែខ្លាំងនៅពេលក្រោយណាដូច្នេះអ្វីដែលយើងត្រូវធ្វើនេះនេះនេះ ទឹកក្លរ៉ូហ្វីលនេះដែលខ្ញុំទទួលទៀតឥឡូវអស់បាទព្រោះផឹក2ម៉ោងហើយមិញផឹកណាអស់ទឹកក្លរ៉ូហ្វីលហ្នឹងអាហ្នឹងគេសម្រាប់លៀងឈាមគេហៅថាពាកតលៀងឈាមលៀងឈាមហ្នឹងបាននិយាយម៉េចបាននិយាយថាលៀងជាតិពុលហ្នឹងបាននិយាយលៀងជាតិពុលគេណាអាហ្នឹងគេសម្រាប់ទៅលៀងដើម្បីកុំឲ្យជាតិពុលវាកប់នៅកលែងផ្សេងផ្សេងនៅក្នុងឈាមយើងសម្អាតឈាមគេណាសង្គ្រោះតម្រង់នោមសង្គ្រោះថ្លើមគេណា បាទអញ្ចឹងអាមួយគេហៅថាយើងប្រើ fiber យើងប្រើតែ solo មិញហ្នឹងអាហ្នឹងសម្រាប់កាត់បដាច់ប្រភពជាតិពុលកុំអោយវាច្រើនពេកណាកុំអោយវាមានច្រើនពេកឃើញទេហើយដល់ពេលក្នុងឈាមគេចាប់ដាំប្រើណាពពួកអា chlorophyll នេះដើម្បីអីដើម្បីដើម្បីសង្គ្រោះទៅដល់ថ្លើមឬដល់តម្រងនោមឃើញទេបាទអាហ្នឹងដែលយើងត្រូវធ្វើណាបាទចំណុចទី3ត្រូវបំពួនកោសិកាថ្លើម ណ៎បំផនកោដូចខ្ញុំនិយាយចឹងថាធ្លាំវាជាសរីរាង្គមួយដែលគុំតដោយកោសិការាប់លៀនកោសិកាបាទរាប់លៀនកោសិកាកោសិកាធ្លាំហ្នឹងហើយតាតាកោសិកាធ្លាំហ្នឹងវាវាងប់វាខូចវាខាតហើយវាចាប់ហើយមានអីទៀតសរីរាង្គធ្លាំទាំងមូលទៅដួលណាអញ្ចឹងបានយើងត្រូវបំផនហើយបំផនធ្លាំហ្នឹងវាត្រូវធ្វើម៉េចបំផនធ្លាំហ្នឹងគេត្រូវយកហ្នឹងអាស្វីរុលីណាម៉ាកាហ្នឹងអាហ្នឹងបំផនធ្លាំហ่ะគេទេ បំពង់កោសិកាឆ្លើមនឹងឲ្យវាខ្លាំងណាតើកាលណាកោសិកាមួយមួយវាខ្លាំងអសារីរៀងឆ្លើមតមូលវាខ្លាំងតើកាលណាវាខ្លាំងហើយវាធ្វើកាបានល្អវិញហើយហើយអញ្ចឹងទោះបីយើងមានជំងឺឆ្លើមនឹងល្មមល្មមវាជាឯងវិញដូចជាជំងឺឆ្លើមប្រភេទ B អីណាខ្ញុំជួយឲ្យជាច្បាស់ណានៅកន្លងមកណាហើយបើយើងមិនតាន់ទេគឺប៉ាកែបំផុតអានឹងអានឹងត្រូវបំពង់ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងអនុវត្តគោលការណ៍ហ្នឹងឲ្យយើងប្រើប្រាស់វីតាមីន C នេះដើម្បីប្រឆាំងការរលាកអីខ្លះទៅ ណ៎អានឹងជួយប្រឆាំងការដលាកឃើញទេបាទអានឹងអានឹងអ្វីដែលយើងប្រើយើងប្រើប្រាស់ទឹកអុកស៊ីសែននេះដើម្បីដើម្បីជួយនៅក្នុងការធ្វើឲ្យកោសិកាថ្លើមកាន់តែខ្លាំងដែរពីព្រោះកោសិកានោះវាមិនត្រូវការសាររៀនពទេវាត្រូវការអុកស៊ីសែនឃើញទេអញ្ចឹងយើងប្រើពួកអស់ហ្នឹងផលិតផលអស់ហ្នឹងដើម្បីជួយថ្លើមរបស់យើងឲ្យខ្លាំងឡើងវិញអញ្ចឹងយើងមានជំងឺថ្លើមប្រភេទអីក៏ដោយ มันខ្វល់ថារឿងឆ្លើមប្រភេទអីມັນខ្វល់ថារឿងការព្យាបាលហ្នឹងតាមរយៈអីទេបាយវិទ្យាសាស្ត្រប៉ុន្តែការព្យាបាលបែបធម្មជាតិត្រូវតែធ្វើចេះដាច់ខាតនេះអាការព្យាបាលបែបធម្មជាតិម៉ាញ់មេដូចខ្ញុំលើកហ្នឹងអាហ្នឹងឡូជួយឲ្យជាណាព្រោះខ្ញុំមានប័ណ្ណវិសោធន៍ច្រើនជាមួយនឹងអាបញ្ហាហ្នឹងណាហើយយើងអនុវត្តគោលការណ៍តមកុំបំផ្លាញនយោបាយដូចគេថាកុំបំផ្លាញឆ្លើមយើងបន្តទៀតទៅនេះណា គំបម្លាញ់ឆ្លើមយើងបន្តទៀតចប់តែប៉ណ្ណឹងគឺគឺអូខេហើយណាអនុវត្តកូកាលបានលើកឡើងឲ្យបានត្រឹមត្រូវឲ្យបានម៉ត់ចត់ណាហើយនឹងឃើញលទ្ធផលនឹងឃើញតើខុសគ្នារបៀបម៉េចដូចអឺមើបងប្អូនមិនទៅមកលើហើយខ្ទង់ពី៣ខែមុនជាបាល់គប់កលែងហ្នឹងមកពេញខ្លួនបាទហើយដឹងដឹងពីកូរ៉េទេណាដឹងពីបងប្អូនណោះទៅនៅកូរ៉េណោះ មានជំងឺថ្លើមហ្នឹងមកប្រើ២ឈុតជាបាត់ឥឡូវឡើងឃើញមកប្រើ១ឈុតដបងអូអកកិបកកប់ល្ងួយត្រូវហើយឥឡូវបាត់ល្មោះបាត់អីស្រួលខ្លួនមើលទៅជាតិពុលអីមកស្តង់ដាអីវិញវិញសបាយរីករេតណាបាទហើយថ្លើមហ្នឹងមកធម្មតាវិញល្អហើយប្រើ២ឈុតទៅគ្នាកុំស្អើលុយដែរនិយាយដល់ក្រីទៅហើយដឹងពីកូរ៉េមកដឹងមិនមែនដឹងពីស្រុកខ្មែរដឹងពីកូរ៉េវិញបាទបាទអញ្ចឹងយើងប្រើផលិតផលអស់ហ្នឹងណា អត្តវត្តកូលការហ្នឹងតែសូឡូក៏បានហ្វាយបឺក៏បានណាហើយទឹកក្លរ៉ូហ្វីលសម្រាប់លាងជាតិពុលក្នុងឈាមហើយអាម៉ាកាស пі រ៉ូលីណាម៉ាកាណាហ្នឹងបំពន់កោសិកាថ្លើមជាមួយនឹងអុកស៊ីហ្សែនណាហើយនឹងវីតាមីនសហ្នឹងជួយប្រើដើម្បីប្រឆាំងការរលាកផ្សេងផ្សេងណាម្យ៉ាងវិញជួយរៀបកាយឲ្យប្រកែផងឃើញនេះអត្តវត្តកូលការតែប៉ុណ្្នឹងទៅវាជាការស្អាតហើយវាមិនបបាក់ទេ ហើយបើបើយកល្អទៀតខ្ញុំបាទនៅតែលើកទឹកចិត្តទាំងថាឲ្យថែទាំឲ្យហើយណាមិនចាំបាច់ដល់យើងឈឺទេយើងថែទាំបាទអឺហ្នឹងហ្នឹងបបងបងប្អូនបងប្អូនមានបំណងចង់ថែទាំមានលັດតិភាពអាហ្នឹងយើងប្រើផលិតផលអស់ហ្នឹងដើម្បីថែទាំជាការស្អាតហើយណាអត់ពិបាកទេប៉ិនប្របាកត្រង់តែទីមួយមិនយល់ទីពីរមិនជឿជាក់ហើយអាមិនជឿជាក់ហ្នឹងដោយសារអីដោយសារវាអត់ចំណេះណាអត់ចំណេះមិនជឿណាតើមានចំណេះ បាទបន្តជឿឲ្យអាចចំណេះហ្នឹងជឿជឿខុសបណ្ដោយជឿថាណាមិនបែបមិនមានហេតុផលមិនមានលក្ខណៈបែបវិជ្ជាសាស្ត្រទេនេះជឿខុសទំនោងអាហ្នឹងច្រើនអញ្ចឹងហើយទី3ទៀតពាក់តងនឹងខ្វះព័ត៌មានណាអ្នកខ្លះអត់ដឹងព័ត៌មានណាផលិតផលប៉ាកែផលិតផលជួយពិតប្រកបនេះអត់ដឹងហើយអត់ដឹងហ្នឹងជួនកាលដល់ប្រាប់ទៅមិនជឿទៀតណាទុកឲ្យរងគ្រោះបាទអាហ្នឹងវាមិនដឹងធ្វើមិនໄດ້ទៅតាមហ្នឹងទៅបើតែគាត់ណាយើងជួយណា បាទជួយជួយ share video តតគ្នាជាពិសេសនៅក្នុង YouTube បើសិនដល់បងបងប្អូនបងបានមើលក្នុង YouTube ហើយជួយ share ទៅកាន់មិត្តភ័ក្ដិណាពីព្រោះពេលខ្លះគ្នាក៏មិនដឹងខ្វះព័ត៌មានហើយអាខ្វះព័ត៌មាននេះប្របាក់ណាណាមានលុយប៉ុន្តែអត់ដឹងទៅរត់ទិញណាអត់ដឹងថាភៀបបាល់ណាហើយជួនកាលទៅខុសទៅខុយទៀតណាទៅខុសទៅខុយនឹងភ័យច្រើនច្រើនដល់គ្រូនឯងវាអត់សូវដល់អញ្ចឹងជឿគេដល់ខ្វះការយល់ដឹង ហើយអាចជឿដល់អត់ចំណេះជឿខ្វះការយល់ដឹងណាអាហ្នឹងភាកភាករយជ្រើមគឺខុសឯងខុយហ្នឹងឯងណាអញ្ចឹងហើយបានថាយើងត្រូវមានចំណេះណាអញ្ចឹងបានក្នុងកម្មវិធីផ្សាយខ្ញុំបាទតែងតែផ្ដល់ចំណេះដឹងដល់បងបងប្អូនទាំងអស់ស្ដាប់នឹងដូចជាក្នុងកម្មវិធីនេះជាដើមលាក់ណាហើយកុំភ្លេចអញ្ជើញចូលមើលក្នុង YouTube បាទអញ្ចឹងយើងចាប់ប៉ុណ្ណឹងហើយប្រតិបត្តិតាក់តងជំរឹថ្លើមខ្ញុំបាទសូមជំរាបជូនប៉ុណ្ណឹង ហើយបើយើងលំអិតទៅវាច្រើនទៀតប៉ិនតែទុកប្រធានបတ်ផ្សេងផ្សេងទៀតទៅពេលក្រោយណាបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានណាតាម Facebook ហើយនិងតាម YouTube បាទជំរាបលាប៉ុណ្ណឹងជួបគ្នានៅប្រធានបတ်ក្រោយក្រោយទៀតបាទ